ក្រពើរបស់កូនមានបរោះឪពុកនិងកូនបរទេសចេញទៅជួញជួបនឹងក្រពើមួយដែលភ្លើងព្រៃរលាក់ជើងទាំង4នឹងដើររកចំណីឆីពុំបានអត់អាហារស្គមរីងរៃបរោះឪពុកនិងកូនបានឃើញក្រពើនោះរលាក់ជើងទាំង4ស្គមទាំងខ្លួននឹងវេពុំបានដូច្នោះហើយបរោះនោះអាសូរក្រពើបានកាប់ឈើមកចងអំក្រពើនោះរឹងជាប់លើកដាក់លើរទេះបោទៅលុះដល់បឹងធំមួយជាទីសុខសប្បាយបរោះនោះដាក់ក្រពើចុះក្នុងទឹកក្រពើនោះបានផឹកទឹកអកភក់ស្អាតហើយគិតនឹងខំបរោះនោះវិញបរោះនោះថាព្រះស្ដែងកុំខំអញមានគុណលើព្រះស្ដែងក្រពើនោះថាមានគុណនឹងអញឯណាបើចង់អញស្ទើរស្លាប់ដូច្នោះអញឆេះព្រះស្ដែងឲ្យទាល់តែបានឯបរោះថាព្រះស្ដែងកុំអាលខំអញមកយើងនាំគ្នារកអ្នកប្រាជ្ញលោកកាត់សេចក្ដីនេះឲ្យយើងទៅបរោះនឹងក្រពើនាំគ្នាក្រាបបង្គំទូលព្រះមហាក្សត្រដោយនៅដំណើរទីតីក្រពើក្រាបបង្គំថាខ្ញុំបានអង្គម្ចាស់នៅទីមួយស្ងៀមស្រាប់តែចៅនេះមកចងអបខ្លួនខ្ញុំព្រះបាទអង្គម្ចាស់ជាប់លើកដាក់លើរទេះបោទៅខ្ញុំព្រះបាទអង្គម្ចាស់បំរាស់ពំរួចព្រោះតែធ្វើទុកខ្ញុំព្រះបាទអង្គម្ចាស់បានជាខ្ញុំព្រះបាទអង្គម្ចាស់ខំបរោះនេះឆៃបរោះក្រាបបង្គំថាក្រពើនេះភ្លើងព្រៃរលាក់ជើងទាំង4វាពុំបានជាខ្ញុំព្រះបាទអង្គម្ចាស់អាសូរទើបយកឈើចងអបហើយលើកដាក់រទេះបោទៅដល់បឹងទើបស្រែកលែងហើយក្រពើនេះចុះទៅក្នុងទឹកបានផឹកទឹកអកភក់មានកម្លាំងហើយគិតខំខ្ញុំព្រះបាទអង្គម្ចាស់វិញហេតុនេះបានជាខ្ញុំព្រះបាទអង្គម្ចាស់ទាំងពីរនាំគ្នាមកក្រាបបង្គំទូលព្រះអង្គសូមទ្រង់កាត់ក្តីនេះបើព្រះអង្គពុំជឿសូមទ្រង់ទាត់ជើងក្រពើទាំង4ចុះព្រះមហាក្សត្រទ្រង់ពិចារណាថាក្រពើនេះអត់ធម៌ពុំដឹងគុណគេឡើយទើបព្រះអង្គកាត់ថាបើដូច្នោះមានតែព្រះស្ដែងឲ្យគេចង់ព្រះស្ដែងដូចអំពីមុននោះសិនហើយសំអញពិចារណាឲ្យព្រះស្ដែងទើបព្រះអង្គឲ្យបរោះនោះទៅចងក្រពើនោះជាប់ដូចអំពីមុនហើយទ្រង់មានបន្ទូលថាព្រះស្ដែងនាំទៅផ្ទះចុះថ្ងៃក្រោយព្រះស្ដែងកុំធ្វើគុណនឹងសត្វដេរឆានព្រោះលោកថាពុំត្រូវទុកចិត្តសត្វមានចង្កូមមានពឹសទេព្រះមហាក្សត្រទ្រង់កាត់សេចក្តី
ដូច្នេះបុរសនោះចូលចិត្តហោង